ពីខុសគ្នារវាងពាក្យនេះគឺពាក្យនេះមាន s ហើយ design នេះអត់មាន s ទេតើពីរនឹងខុសគ្នាយ៉ាងដូចម្តេច Hi there, how have you been? Nice to see you again. This is Mr. Ray. Today I'm going to teach you two new words regarding beside and besides. ថ្ងៃគម្រប់ជំរាបសួរលោកអ្នកដែលរៀនភាសាអង់គ្លេសអស់គ្នាថ្ងៃនេះខ្ញុំ Mr. Ray នឹងមករៀនលោកអ្នកទៀតហើយតាក់ទងជាមួយនឹងការប្រើប្រាស់នៅពាក្យចំនួន2ពាក្យនេះយើងអានថា beside ហើយពាក្យនេះយើងអានថា besides ភាពខុសគ្នារវាងពាក្យនេះគឺពាក្យនេះមាន s ហើយ design នេះអត់មាន s ទេតើពីរនឹងខុសគ្នាយ៉ាងដូចម្តេចណាចំណាត់ថ្នាក់របស់ពាក្យពីរនេះគឺដូចគ្នាណាគឺចំណាត់ថ្នាក់ preposition alright អញ្ចឹងយើងមើលអស់គ្នាតើពាក្យហ្នឹងយើងប្រើខុសគ្នាយ៉ាងដូចម្តេច design អត់មាន s និង design ដែលមាន s យើងមើលឧទាហរណ៍ come and sit beside me come and sit beside me beside កន្លែងនេះគឺមានន័យថា next to ណាកន្លែងនេះគឺមានន័យថា next to មានថាក្បែរឬក៏គៀកខ្ញុំ alright អញ្ចឹងមកហើយអង្គុយក្បែរខ្ញុំអញ្ចឹង beside អត់មាន s គឺប្រែថាជាប់ណាឬក៏ក្បែរឬក៏គៀកចំណែកឧទាហរណ៍ទី2 there were a lot of people at the party besides her អញ្ចឹងគេថាមានមនុស្សច្រើនណាស់នៅឯកន្លែងជប់លៀងណា beside her ក្រៅពីពួកយើងអញ្ចឹងកន្លែងនេះវាមានន័យថា in addition to មានតែបន្ថែមពីនឹងទៀតលើសពីនឹងទៀតអញ្ចឹងនៅកន្លែងវិធីជប់លៀងមានមនុស្សច្រើនក្រៅពីពួកយើងអញ្ចឹងកន្លែងនេះមានន័យថាក្រៅពីឬក៏លើសពីនឹងណាមាន s ចំណែកឯកន្លែង beside អត់មាន s នេះគឺមានន័យថា next to អញ្ចឹងសង្ឃឹមថាលោកអ្នកនឹងអាចប្រើប្រាស់ពាក្យថា beside និងពាក្យថា besides ឲ្យបានត្រឹមត្រូវបន្ទាប់ពីបានមើលវីដេអូខ្ញុំហើយហើយបើសិនបើលោកអ្នកមានសំណួរពាក់ព័ន្ធជាមួយនឹងការរៀនភាសាអង់គ្លេសលោកអ្នកអាចចោទជាសំណួរហើយខ្ញុំនឹងអាចឆ្លើយទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយទៅបានអរគុណសម្រាប់ទស្សនាវីដេអូនេះហើយយើងជួបគ្នានៅវីដេអូក្រោយ See you again. Bye for now.